និយាយថាមកម្ចាស់ហើយពុកម៉ែបងប្អូនណាមកម្ចាស់ម្នេះគឺថាច្រឡំធ្វើជ្រក់លក់អីទៅអត់ទេមកម្ចាស់ហើយនេះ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 កញ្ចុងហើយអីដែលសំខាន់ណាស់នំម៉ាប់បាយក្តាំងអូចេញទាំងអស់បាញ់ក្រាងអូយអីដែលសំខាន់របស់កូនខ្មែរហើយថ្ងៃហ្នឹងចេញទៅទាំងអស់ប្រោចាតែមកម្ចាស់ហើយ មែនចិត្តតែថាហើយមែនចិត្តតែនិយាយទេមែនចិត្តតែថ្លៃទេណាទាំងចានតែកណាទូចិត្តស្រាលស្រាលអត់យកដិតទេយកស្រាលមែនតែនប្រោយចាអូញាក់សាច់ឆ្ងាញ់ក៏ឆ្ងាញ់ហ្មងហ្មង បងបាយលក់ចូលហ៎បង ថៃ អត់ទេខ្ញុំសួរបាយមានលក់ពេញហីអត់ អត់មានទេអញរុញអាទៀនមកជីវិតឡើយដើរមានកពីងាកកាពីងាកហ្នឹងស្អីគេ អើយចាំបាយសัตว์ហ្នឹងអីគេ សក់ក្បាលណៃមិនដឹង អូឆ្លោយហ្នឹង អើហើយហ្នឹងស្អីគេមិនកពីរាជទាំងតោទាំងអាទៀននេះស្អីគេ តែខ្ញុំសួរបាយមានលក់ពេញទេអត់ តែចុះអាមើលទេអាឃើញទេមាន ណែវាឆ្លើយថាមានមានទៅថៃខ្ញុំគ្រាន់សួរថាបាយមានលក់អត់ អាបងលើឲ្យពេញមុខហើយឲ្យសួរថាមានអត់ហើយនឹងមាន មានមួយម៉ានហ្មង ហើយយកមួយម៉ានមាន5000 8000ដល់15000ទៀតដល់ ចង់ដាក់លហុងខ្ញុំមកចំណិតនេះ អញអត់បានលើហើយអញទាញក្បាលមកសាប់ដូចពេញងាកលើ អូឆ្លោយហ្នឹងអូបងឲ្យបាយមានលក់ចាប់ក្រួយទៀតនេះ ចាប់ភួយស្អីគេ នេះខ្ញុំឃើញស្អីគេមានថ្នាំបាញ់មូសហងមានអាស្អីគេចំមាត់ អាហ្នឹងទុកបាញ់សម្រាប់សត្វចង្រៃ ហើយក្រោយស្អីគេប្រេងអំអិលអីទៀត អើឆ្លើយហ៎ប្រេងសណ្ដែកប្រេងលំអិលអានេះម្សៅស៊ុបមាន់សញ្ញាចានត្រូវេកហ្នឹងប៊ីចេសញ្ញាចានត្រូវេកអូ បាយ យ មានលក់មែន ពុំលក់គ្រឿងរាល់ថ្ងៃមិនដាក់ដោយសារពីរមុខហ្នឹងឆ្ងាញ់ដោយសារពីរមុខហ្នឹងលក់ដាច់ដោយសារពីរមុខហ្នឹងថ្ងៃដាក់តែពីរមុខហ្នឹងហើយអំបិលគ្រឿងទាំងអស់មានឲ្យជីរៀបឈ្ងុយឆ្ងាញ់អូយញាក់សាច់ប្រោយតាអញហត់ឯងណាណែគ្រាន់តែប្រាប់ប្រព័ន្ធដូចចប់ដោយម៉ាស៊ីនស្វ័យប្រវត្តិទទួលស្គាល់ដោយវិទ្យាស្ថានស្តង់ដារកម្ពុជាពុំមានចពមានអីគេត្រឹមត្រូវបាកូដលេខ884របស់ខ្មែរផលិតនៅប្រទេសកម្ពុជាយើងហ្មងនិយាយទៅគឺអែមដាក់បើអែមហ្មងគាត់ប្រាប់ប៉ុណ្ណឹងហើយចង់ឲ្យឯងចង់បញ្ជាក់ថាឲ្យឯងនេះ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  មិនបង ប្រើទៅល្អខ្លាំងណាស់ជួយ support អ្វីដែលជារបស់ខ្មែរយើងយើងត្រូវតែព្យាយាមយើងត្រូវតែអាដីនេះគេហៅថាលើកស្ទួយ ចាយអី អឺបាទនិយាយពីថាញាក់សាច់រោរៀននេះអូយសាប់ក្លុករោរៀនទាំងតែប្រោយអើយឆ្ងាញ់ឆ្ងាញ់ហ្មងនេះសុកចិត្តនៅលេខទាំងមាត់នេះ15000សោះហ្នឹងណាឆ្លើយអាពីរបីដងលើហើយពីរបីដងគេហៅចូលហើយ20 30ឆ្នាំហើយអស់អាទាហាខ្យល់ហាថ្ងៃហាភ្លៀងនេះដែលមិនតាបានសុបាយចិត្តត អូបងធ្វើអីគេហ្នឹងក្នុងដៃស្វិតស្វិតចឹង អើយស្វាត់ឲ្យគេឆ្លើយគេឡើងប៉ោង អូយឃើញស្វិតស្វិតអត់មានខ្យល់ហ្នឹង អើយគេបោតហ្នឹងបោតវាទៅក្រៅប្រទេសនេះដាក់ទៅជើងចុងក្រោយហើយក៏លក់តែថ្ងៃហ្នឹងដែរ អឺវាលក់តាំងថ្ងៃហ្នឹងចឹងឈប់លក់ អូ មែន យអត់ឈប់ទេផ្អាកមករយៈដោយសារមានកម្មវិធី កម្មវិធីគេអូយសកម្មវិធី អូយអីណាឡើងគេអាថាហ្នឹង អាគេអាថាណាគេសម័យ ខ្លួន ខ្លួន ឯង អូយលក់កោគេចាក់កទៅឡើងគេហាក់ឋាន អញ្ចឹងបញ្ជាក់បងប្អូនណាលក់តែថ្ងៃហ្នឹងឯងហើយនេះគ្រឿងក្រៅបើទៅក្រៅប្រទេសហើយអ្នកក្រៅប្រទេសក៏បញ្ជូនទៅតែធ្វើថ្ងៃហ្នឹងដែរផ្អាកទទួលហើយក្រៅប្រទេសជារៀងរាល់ថ្ងៃចាមិនថាបណ្ដាខេត្តបណ្ដាប្រទេស ចាលក់ចាក់កគេតាំងថ្ងៃហ្នឹងមួយថ្ងៃទៀតយកលុយឡើង ឆ្លើយហ៎បងម្ដងអញថាណាពីរបីដងលើហើយគេថាពីរបីដងចូលហើយអញគ្រាន់តែប្រាប់ណែមុននឹងភ្ញៀវអញមកទៅញ៉ាអញអត់ចង់និយាយទេតែភ្ញៀវគាត់ឃើញគាត់ដឹងគាត់ទទួលស្គាល់គាត់ទទួលយកបានដល់គាត់ទិញគាត់មិនមែនអញលក់ហើយចេះតែថាថាតាមតែមាត់ទេភ្ញៀវគាត់ឃើញផ្ទាល់ភ្នែកកុំចេះតែថាមិនតើតើអញនឹងដែលមិនតាបានសុបាយចិត្តតហាអេហើយឲ្យមានឆ្ងល់អត់ថាហេតុអីបានអញលក់ដាច់ហេតុអីបានភ្ញៀវក៏ចូលចិត្តទិញហេតុអីផ្ទុះការគ្រប់ត្រូលដោយសារគ្រឿងអញវាឆ្ងាញ់នេះអញដាក់តែពីរមុខហ្នឹងអញបដូរបប្រើវិជ័យសញ្ញាចានត្រូវែកនិងម្សៅស៊ុបសញ្ញាចានត្រូវែកនេះដាក់តែបន្តិចរសជាតិឈ្ងុយឆ្ងាញ់ស្នាដៃកូនខ្មែរទទួលស្គាល់ដោយវិទ្យាស្ថានស្តង់ដារកម្ពុជាផលិតនៅប្រទេសកម្ពុជាបាកូដ884របស់ខ្មែរត្រូវចាំណាអេអាមិនសូវគ្រប់ ទុំស្បើមែនគាត់និយាយលេងតិចសោះហ្នឹងណា 20 30ឆ្នាំហើយអស់អាទាហាខ្យល់ហាថ្ងៃហាភ្លៀងនេះហើយមិនក៏ថងមិនមិនមិនក៏ថងថាឲ្យអញរហូតចឹងអាពី3នាក់ហ្នឹងអញទ្រាំអត់បានណាខ្លះមានចូលជាដល់ឪម៉ែអញទៀត ហើយនិយាយចាំបាច់ដើរមកមុខធ្វើអី អញដើរគ្រាន់បញ្ជាក់ឲ្យអញឲ្យដឹង អូយ អត់មានឃើញការខំប្រឹងតតស៊ូរបស់អញកាត់ខ្យល់កាត់អាលឹមកាត់ព្យុះកាត់រលកអីហ៎ អូយក៏សាហាវមែន